លោកគ្រូរបស់ពុទ្ធមាសនាតាមអនុញ្ញាតលោកគ្រូមានជាប្រកាសក្នុងសុខភាពគឺអរគុណនៃពុទ្ធមាសនារបស់ចាត់ទុនប្រតិការព្រមទាំងពិធីតាមអង្គការរបស់លោកគ្រូរបស់ព្រះអង្គជាប្រកាសទៅជាធម៌រួមគុណធម៌រួមចាត់ទុនរបស់ជាប្រកាសគឺរបស់ខ្ញុំអរគុណលោកគ្រូអ្ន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 កគ្រូអ្